ដាប់ដៃទៅទៀតហើយធំទឹក1 2 1 2 1 2 1 2 1 2 1 2ពីទុំទឹកតទៅទៀតចេញក្រាបចេញដើរចូលពីសង្ហៈដើរចូលពីសង្ហៈដើរចូលពីសង្ហៈទៅឲ្យក្រាប1 2 1 2សមកវិញដូចគ្នាទៅតែញាក់ដើរចូលដើរចូលកែងមកមួយទៅចូលពីសង្ហៈអូបាយបាត់ហើយអូយបាយបាត់ហើយសង្ហៈបាយឲ្យតឲ្យកែងទៅទៀតកែងទៅទៀតកែងសមកវិញខៅស្ដាំទៅចូលខៅស្ដាំជួយស្ដាំជួយស្ដាំវាក្នុងទឹកហិចបាត់ជួយស្ដាំទៅចូលទៅចូលទៅចូលកណ្ដាប់ដៃពីសង្ហៈដោកណ្ដាប់ដៃគ្នាមកមួយលោកអញ្ញាកណាយាយចេញជាងសូភ្នែកបាត់ទៅហើយអូហូយបាទមើលអត់ទាន់មើលអត់ទាន់ថាបែកកន្លែងណាបែកដោយសារអីបាទកណ្ដាប់ដៃឬក៏កែងអូនបែកឈាមអូហយពេលវេលានៅសល់25វិនាទីចុងក្រោយទៅហើយវាជាកាប់ចានទៅឲ្យឆ្វេងស្ដាំទៅទៀតហើយបាទបែកឈាមទៅខ្ញុំអូយទៅវិញទៀតទិញចូលពីសង្ហៈគាត់ជើងក្រោមទៅ1 2 1 2ទៅទៀតហើយចាប់ជើងជាប់ជាយើងទទួលអូហយបាទនៅកណ្ដាលចូលឈាមក្រោមទៅហើយបាទប្រឡាក់ជើងតិចទៅទៀតហើយពីសង្ហៈទៅទៀតហើយទៅបាទរវាងកីឡាករបង្គោលក្រហមពេជ្រសង្ហៈនិងកីឡាករបង្គោលខៀវឌីមសរំបាទពៀនមួយអមដោយទឹកប្រាក់4លានរៀលហើយនៅក្នុងនោះអ្នកឈ្នះច្បាយវរជាសូប្រសំទឹកប្រាក់2លានរៀលអាយយម៉ាំងចាយម៉ាំងចាយកន្លែងនេះចូលហើយសង្ហៈចូលហើយម៉ាំងបែកទឹកចាយកន្លែងនេះប្រូក្តាប់ដៃគ្នាទៅវិញទៅមកជាងខ្ញុំចូលក្តាប់ចាយកន្លែងនេះពេជ្រសង្ហៈនៅកន្លែងអូយមកកែងកន្លែងនេះដើរចូលដើរចូលស្ងាត់ជាមដើរចូលក្តាប់ដៃទៅទៀតហើយសង្ហៈអូលោកគ្រូឆែកមើលសិនគ្រូសិនឥឡូវទៅមើលបាទជូតឈាមទៅដល់ពេជ្រសង្ហៈបាទចាំមើលសិនឲ្យលោកគ្រូពេទ្យបាទជួយទៅដល់ពេជ្រសង្ហៈតើលោកគ្រូពេទ្យអនុញ្ញាតឲ្យប្រកួតបន្តទៀតឬយ៉ាងណាអញ្ចឹងអ្នកដែលបញ្ចប់ការប្រកួតកីឡាករខ្លួនឯងលោកគ្រូអញ្ញាកដាលលោកគ្រូពេទ្យហើយអ្នកណាឲ្យទឹកក៏សិតតែជាអ្នកដែលមានសិទ្ធិបញ្ចប់ការប្រកួតបានដែរអូអត់អីទេហូឲ្យពេជ្រសង្ហៈមួយអាដើរចូលអដើរចូលក្តាប់ដៃកន្លែងនេះជាខ្ញុំទាត់ជើងក្រោមមួយសិនឌីមត្រំថយឌីមត្រំថយសង្ហៈនៅតាចូលលុកក្តាប់ដៃរបស់ឌីមត្រំព្យាយាមកន្លែងនេះអោមខុតកន្លែងនេះចាប់អោបជាប់របស់ឌីមត្រំអាគ្រាជាប់គ្រាជាប់លោកគ្រូអញ្ញាកដាលលោកគ្រូចិនដាអាដើរចូលមកជើងកន្លែងនេះរបស់សង្ហៈតែឌីមត្រំលុកម្ដាយសងទៅវិញឥឡូវយើងជូតឈាមអាសាទៀតហើយអូអបងប្អូនសូមកម្លាំងចិត្តដល់ពេជ្រសង្ហៈមួយមកបាទហើយក៏អបអរសូមកម្លាំងចិត្តដល់កីឡាករទាំងពីរមួយទៀតមកអូយបើឈប់ការប្រកួតបាត់ទៅហើយ។